ចង់ឲ្យរដ្ឋាភិបាលធ្វើយ៉ាងម៉េចក៏ដោយឲ្យនិយាយរួមទៅចង់តាបានសុខសន្តិភាពចឹងណាបងខ្ញុំឈ្មោះស៊ីថាបង OK សិថាអាយុមានអាយុប៉ុន្មានដែរ 31បង 31ឆ្នាំអឺអូនអូនភៀសខ្លួនចេញពីខេត្តណាមកដែរ ខ្ញុំមកពីខាងខេត្តឧត្តរមានជ័យខាងស្រុកអន្លង់វែង មកដល់នេះរយៈពេលប្រហែលថ្ងៃដែរហើយ ខ្ញុំមកតាំងពីថ្ងៃទី10បង ថ្ងៃទី10មកប្រហែលគ្រួសារដែរ ខ្ញុំអឺ5នាក់ទាំងកូន អ្នកទាំងកូនឃើញថាកូននៅលើដៃហ្នឹងគាត់អឺកូនស្រីកូនប្រុស កូនស្រីបង អឺបានប្រហែលហើយ បាន25ថ្ងៃហើយ 25ថ្ងៃអញ្ចឹងមានន័យថាអូនសម្រានៅពេលដែលនេះគឺយើងសម្រានៅផ្ទះយើងទេ ចា ចាប៉ុន្តែដល់ពេលពេលសម្រាហើយបានបានបានយ៉ាងគឺខ្លួនមកណា ចា អឺអាចប្រាប់បន្ថែមតិចបានពីស្ថានភាពនៅក្នុងឡុងពេលភៀសខ្លួនហ្នឹងយ៉ាងណាដែរបានសម្រេចចិត្តយើងភៀសខ្លួន ព្រោះនិយាយរួមទៅខ្ញុំនៅនោះរៀងគៀកដែរខ្ញុំគៀកតំបន់អូស្មាច់ដែរព្រោះខាងអូស្មាច់ហ្នឹងគេផ្លងដែរហ៎បង ចា ហើយផ្ទះខ្ញុំនិយាយរួមនៅជាប់ប្រទាយទាហានដែរ អឺតាក់ទងជាមួយនឹងមិញហ្នឹងបានសួរនាំអូនទៅក៏អូនបានប្រាប់ដែរថាអូនមានគ្រួសារគឺជាតែហ៊ានអញ្ចឹងណា ចា ឥឡូវស្ថានភាពរបស់ពួកគាត់យ៉ាងណាហើយ ស្ថានភាពខាងនោះអត់ទាន់ស្ងាត់ទេបងនៅតែចឹងនៅតែគេផ្លងមួយមួយដែរ តែគាត់មានសុខសុវត្ថិភាពធម្មតាទេ ចា ហើយគាត់ក៏បានផ្ដល់តំណែងមកជាទីគាត់ដែរបែរនេះ ចា ចាអឺបន្ថែមបន្តិចដោយសារតែចង់ដឹងពីដំណើរនៃការធ្វើដំណើរមកធ្វើដំណើរភៀសសឹកចេញមកហ្នឹងធ្វើដំណើរតាមផ្លូវហ្នឹងថាតើយ៉ាងណាយ៉ាងណីខ្លះហើយមានជាការលំបាកអីអត់ លំបាកដែរបងព្រោះយើងសុំពយន្តគេមកជាមួយចឹងបងយើងអត់មានរបស់ជិះទៅពេលយើងសុំគេមកជាមួយទៅខ្ញុំនិយាយរួមគេមកទៅគេចង់ទៅកន្លែងផ្សេងគេទុកខ្ញុំនៅកន្លែងវងមូលប្រទាយស្រីតែដល់ពេលខ្ញុំទេតាក់តោកមកក្មួយខ្ញុំទៅគាត់ថាគាត់នៅវត្តនេះគាត់ថាឲ្យខ្ញុំមកនេះទៅបានរកផាសស្អាប់មកបន្តនេះព្រោះពយន្តដែលយើងមកជាមួយគេហ្នឹងគេទៅកន្លែងវត្តផ្សេង ខែអឺកូនតំតែ កន្លះខែជាង 25ថ្ងៃ ចា 25ថ្ងៃហើយអូអឺកូនអឺអឹមដោះណា ចា អត់អឹមម្សៅដោះគោទេ អត់ទេបង ជាធម្មតាពាក់ព័ន្ធជាមួយសុខភាពយ៉ាងណាដែរមានទឹកដោះគ្រប់គ្រាន់ឲ្យកូនអឹមឬកូនយ៉ាងណាដែរ អត់អីទេបងទឹកដោះគ្រប់គ្រាន់ ទឹកដោះគ្រប់គ្រាន់ណា ចា ហើយអឺចង់ឲ្យជំរាបបន្ថែមបន្តិចទៀតតាក់ទងជាមួយនឹងអឺមិនដែរពេលដែលប្រទេសជាតិយើងមានសង្គ្រាមប៉ះទង្គិចគ្នាជាមួយថៃនឹងហើយត្រូវជិះចេញពីផ្ទះផ្ទះគឺជាកន្លែងដែលជាជម្រកមួយសុខសុវត្ថិភាពសម្រាប់យើងណា